lại xạ thmó chị bạc quá mà lại cả từ thom đây giờ mình chăm bạch đạ thmó đi và thay được các bạn này. Ok Three, two, oh my god. Ok nên chi ở địa bê họ hà đi cả này thầm mò to sai nằm cái này mà ok mình chúng tam tam từ này cả thưa đó nhé. Hello everyone, welcome to my channel. Today I show how to create you update battery the drone E88. Yes, muốn nó bạn nhầm to video muốn để tôi ca update battery ní bạn đã được hàng cài ra mà đó bạn dùng nó bài thmóនៅខាងក្រៅនេះស៊ុំយើងអាចដាក់បានដែរតែខ្ញុំឆ្នៃដាក់ថ្មនៅខាងក្រៅហ្នឹងបាទដើម្បីជាការទូទៅលោកបងប្អូនអ្នកនរគ្នាមានថ្មដែលទំហំរាងធំទំហំដែលมันអាចដាក់ស៊ុំ original វាมันអាចដាក់បញ្ចូលបានហ្នឹងបាទអញ្ចឹងយើងអាចមានវិធីតខ្សែមកខាងចេញមកខាងក្រៅតខ្សែចេញមកខាងក្រៅផ្សារវាជាប់ជាមួយនេះនឹងម្ដងហើយបាទនេះឆ្នៃខ្ញុំយកបន្ទះបាទ chip បាទបន្ទះ board ដែល E88 នេះបាទបន្ទះ board E88 យកមកផ្សារដាក់ដើម្បីមានកន្លែងសាកថ្មវាបាទដោយ micro USB បាទវា shocking ចេញបាទអូខេឥឡូវយើងធ្វើការដោះទូលដ្រូនតែម្ដងបាទបកទូលចេញតែម្ដងហើយដោះទូលវាទាំងអស់ហ្នឹងមកបាទខ្ចៅរត់វាអស់សិនហើយយើងអាប់ដេតថ្មដាក់នៅខាងក្រៅបាទប៉ូលខាងបោកស្រាប់ណៃប៉ូលខាងបោកមានតែ red color មានខ្សែបាទខ្សែពណ៌ក្រហមចំណាំខាងបោកប៉ូលខាងបោកចេះតខ្សែជិះនេះខ្សែនេះកន្លែងថ្មវាជើងថ្មវាយើងផ្សារខ្សែចេញមកបាទកន្លែងកុំឲ្យប៉ះគ្នាផ្សារឲ្យប្រុងប្រយ័ត្នមែនទែនបាទផ្សារតំណខ្សែតចេញមកបាទខាងនេះខាងបោកខាងនេះខាងដកទៅនៅនេះបាទច្នៃទៅមកហ្នឹងបាទថាច្នៃទៅមកដាក់ខ្សែលាតចេញមកក្រៅវៀនកតាំងញញ៉ៃចេញអស់
mặt đạn thò này thay đấy bà ra lại ngôn nó kho ok ta lấy dương chập đá bằng kho biết ok start fly connect control ở đây nhung tiếng mỏng nhung start fit chi mùi nâng mỏng tại mình đó ê lại kia mong người xua mơ cho mùi nó căng ra nhưng người xua mơ cho mùi nâng màu chập đá ok chập đá một cái start đấy bạn oh my god chập đá tiền đang mà nó tí thì cái này đã ngọt cải nhé nhưng pra hay là mode short bridge đi bị tông máu hay là mode short bridge short bridge bị tông hay là mode ok dạ bây giờ há cứ môi nhiệt tí ấy Chẳng chia chập này việc làm này. Ok, bay đi tê ra rồi. buồn một tí lấy yeah lang lêu luôn việc nhầm chi mà cron thân ok làm tí lấy bạn
my god អត់ប្រយ័ត្នតិចបាទកលេចមើលនេះតិច stop សិនកលេចមើលងាកនេះតិចធ្វើប្រហែលទៅប៉ះនេះយើងបាន stop នីតិវាណាបាទតែ76នាទីយើងបាន stop ទៅហ្នឹងសិនគឺថាការហោះបុកប៉ះនេះស្ទាបថ្មយើងក្តៅដែរបាទយើងចាប់ផ្ដើមម្ដងទៀតអូខេបាទទៅកិច្ចស្លាកបាទតោះចាប់ផ្ដើមទៀតពាក្យ start បន្តទៀតណានាទីបន្តទៀតអត់បញ្ហាបាទធ្លាក់មិនអត់អីទេបាទតែមើលថ្មមួយ1100មីលីអាម៉ោងនេះតើវាបានប្រហាក់ប្រហែលជាមួយនឹងថ្មផ្គុំគ្នាចូលគ្នាពីរឿងថ្មស៊ីនវាបាទតើវាខុសគ្នាបែបម៉េចតើវាតិចជាងឬក៏ខ្ពស់ជាងវីដេអូវគ្គមុនគឺdouble battery បាទថ្មស៊ីនដើមវាខ្ញុំផ្គុំវាចូលគ្នាពីរគឺបាន10នាទីហោះចាក់ស្ដែងបាទតែនេះគឺឆ្នៃថ្មលក្ខណៈតែមួយយើងតខ្សែចេញមកក្រៅខ្ញុំដាក់ថ្មទំហំ1100មីលីអាហ្នឹងតែមួយទេរកទិញមកក្រៅឥឡូវរយៈពេលហោះហើរវាបាទគឺ7នាទីហើយបាទខ្ញុំកាន់ចុកដៃនេះវាជាចុកដៃកាន់កាមេរ៉ានេះហ្មងឡើងមកចុកដៃខ្ញុំ10នាទី7នាទី8នាទីនេះអូខេ my god អូខេវាខ្សោយចុះខ្លួនវា stop បានមក7នាទី7យេខ្សោយបាទលូតភ្លើងពណ៌ហ្នឹងលូតភ្លើងញាប់អញ្ចឹងលូតភ្លើងញាប់ហ្នឹងរហូតថាខ្សោយថ្មហើយមើលយើង control connect វាលេងបានចានេះខ្សោយបាទយើងមើលបាន7នាទីកន្លះបាទបាន7នាទីជាងបាទអូខេប្រភេទថ្មដែលប្រភេទថ្មមួយទេណាបាទ1100មីលីអាម៉ោងហោះបានជាក់ស្ដែង7នាទីជាងគឺតិចជាងបាទក្រោថ្ម double ថ្មមុនបាទនេះថ្មនេះឆ្នៃដាក់ផ្គុំវាចូលជា2គឺបាន10នាទីកាលពីវីដេអូមុនណាឥឡូវដល់ពេលខ្ញុំតខ្សែដាក់ថ្មនេះ KF609 តចេញមកតខ្សែចេញមកគឺបាន7នាទីអូខេបាទវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេបាទការបង្កើតឆ្នៃថ្មចឹងជួបគ្នានៅវីដេអូក្រោយៗទៀតបាទសូមអរគុណ